ទំនុកនៃស្ដេចដាវីតជំពូក16អោព្រះអង្គអើយសូមការពារទូតបង្គំផងត្បិតទូតបង្គំយកទ្រង់ជាទីពឹងខ្ញុំបានទូលដល់ព្រះយេហូវ៉ាថាទ្រង់ជាព្រះអម្ចាស់នៃទូតបង្គំក្រៅពីទ្រង់ទូតបង្គំរកសេចក្តីល្អមិនបានឡើយចំណែកពួកបរិសុទ្ធដែលនៅផែនដីនោះជាពួកប្រសើរដែលគប់ចិត្តទូតបង្គំគ្រប់ជំពូកឯពួកអ្នកដែលអាស្រ័យតែតាមព្រះដតីនោះសេចក្តីទុក្ខលំបាកនឹងចម្រើនជាច្រើនឡើងដល់គេទូតបង្គំមិនព្រមជ្រុតឈាមថ្វាយដល់ព្រះទាំងនោះឡើយក៏មិនព្រមទាំងចេញឈ្មោះរបស់ព្រះទាំងនោះដោយបបោមាត់ទូតបង្គំផងព្រះយេហូវ៉ាទ្រង់ជាចំណែកនៃមរតកហើយជាចំណែកក្នុងពេញរបស់ទូតបង្គំគឺទ្រង់ហើយដែលត្រួតមើលចំណែកទូតបង្គំខ្សែរង្វាស់បានធ្លាក់នៅទីកន្លែងគប់ចិត្តឲ្យទូតបង្គំអឺទូតបង្គំបានទទួលមរតកល្អណាស់ទូតបង្គំនឹងសរសើរដល់ព្រះយេហូវ៉ាដែលទ្រង់ជួយកំណត់ទូតបង្គំអឺចិត្តក៏បង្កប់ដល់ទូតបង្គំនៅវេលាយប់ដែរទូតបង្គំបានតាំងព្រះយេហូវ៉ានៅមុខទូតបង្គំជាដរាបហើយដោយព្រះទ្រង់គង់នៅខាងស្ដាំទូតបង្គំបានជាទូតបង្គំមិនត្រូវរង្គើឡើយហេតុនោះចិត្តទូតបង្គំអស់សប្បាយហើយកិត្តិយសនៃទូតបង្គំបានរីករាយឡើងរូបសាច់នៃទូតបង្គំក៏នឹងនៅដោយសានត្រានដែរត្បិតទ្រង់មិនទុកឲ្យប្រលឹងទូតបង្គំនៅក្នុងស្ថានឃុំប្រលឹងមនុស្សស្លាប់ទេក៏មិនព្រមឲ្យអ្នកបរិសុទ្ធរបស់ទ្រង់ឃើញសេចក្តីពុករលួយដែរទ្រង់នៅបង្ហាញឲ្យទូតបង្គំឃើញផ្លូវជីវិតវិញនៃចំពោះទ្រង់មានសេចក្តីអំណរដល់ពុះពេញនៅព្រះហស្តស្ដាំទ្រង់មានសេចក្តីអស់សប្បាយជាដរាបតទៅជំពូកទី16ពួកផារីស៊ីនិងពួកសាដូស៊ីគេមកល្បួងទ្រង់សូមឲ្យសម្ដែងទីសម្គាល់មួយពីលើមេឃឲ្យគេឃើញតែទ្រង់មានបន្ទូលឆ្លើយថាដល់ល្ងាចអ្នករស់គ្នានិយាយថាមេឃនឹងល្អពីព្រោះក្រហមហើយដល់ព្រឹកនោះអ្នករស់គ្នាក៏ថានៅថ្ងៃនេះនឹងមានព្យុះភ្លៀងព្រោះមេឃក្រហមសត្រុំអស់មនុស្សកំពុតអើយអ្នករស់គ្នាចេះសម្គាល់សន្តានរបស់មេឃមែនតែពុំអាចនឹងស្គាល់ទីសម្គាល់នៃសម័យនេះបានទេពួកដំណោះអាក្រក់ហើយកំផិតគេចេះតែរកទីសម្គាល់តែនឹងគ្មានទីសម្គាល់ណាបានប្រទានមកគេក្រៅពីទីសម្គាល់មួយនោះទេគឺហោរាយូណាស់រួចទ្រង់យាងចោលគេបាត់ទៅពួកសិស្សឆ្លងទៅឯត្រើយម្ខាងតែគេភ្លេចយកនំប៉័ងទៅគ្រានោះព្រះយេស៊ូវទ្រង់មានបន្ទូលថាចូរឲ្យពិចារណាហើយប្រុងប្រយ័ត្នចំពោះដំបាស់របស់ពួកផារីស៊ីនិងពួកសាដូស៊ីអែមែនតើគេក៏រិះគិតគ្នាថាប្រហែលជាដោយព្រោះយើងមិនបានយកនំប៉័ងមកទេដឹងកាលព្រះយេស៊ូវទ្រង់ជ្រាបនោះក៏មានបន្ទូលថាឲ្យមនុស្សមានជំនឿតិចអើយហើយអ្វីបានជាអ្នករស់គ្នារិះគិតគ្នាអំពីដំណើរដែលមិនបានយកនំប៉័ងមកដូច្នេះតើអ្នករស់គ្នានឹកមិនទាន់ឃើញឬមិនចាំពីនំប៉័ង5និងមនុស្ស5000នាក់ហើយដែលអ្នករស់គ្នាប្រមូលបានប៉ុន្មានកន្ត្រកនោះទេឬអីឬពីនំប៉័ង7និងមនុស្ស4000នាក់ហើយដែលប្រមូលបានប៉ុន្មានកំប្រោងទេឬអីហេតុដូចម្តេចបានជាអ្នករស់គ្នានឹកមិនទាន់ឃើញថាមិនមែនពីនំប៉័ងដែលខ្ញុំប្រាប់ឲ្យប្រយ័ត្នពីដំបាររបស់ពួកផារីស៊ីនិងពួកសាដូស៊ីនោះទេនោះទើបគេបានយល់ថាមិនមែនពីដំបែនំប៉័ងដែលទ្រង់មានបន្ទូលប្រាប់គេឲ្យប្រយ័ត្នទេគឺពីលទ្ធិរបស់ពួកផារីស៊ីនិងពួកសាដូស៊ីវិញកាលព្រះយេស៊ូវបានយាងមកដល់ក្រវល់ក្រុងសេសារ៉ាភីលីបហើយនោះទ្រង់មានបន្ទូលសាកសួរពួកសិស្សថាតើមនុស្សទាំងឡាយគេថាកូនមនុស្សជាអ្នកណាពួកសិស្សទូលឆ្លើយថាខ្លះថាជាយូហានបាទីសខ្លះទៀតថាជាអេលីយ៉ាហើយខ្លះទៀតថាជាយេរេមៀឬហោរ៉ាណាមួយទ្រង់មានបន្ទូលសួរថាចុះឲ្យអ្នករស់គ្នាវិញតើថាខ្ញុំជាអ្នកណាស៊ីម៉ូនពេត្រុសទូឆ្លើយថាទ្រង់ជាព្រះគ្រីស្ទជាព្រះរាជបុត្រានៃព្រះដែលមានព្រះជន្មនោះរួចព្រះយេស៊ូវមានបន្ទូលតបថាអ្នកស៊ីម៉ូនកូនយូណាស់អើយអ្នកមានពរត្បិតមិនមែនជាសាច់ឈាមដែលបានសម្ដែងឲ្យអ្នកស្គាល់ទេគឺព្រះវរបិតានៃខ្ញុំដែលគង់នៅស្ថានសួគ៌វិញខ្ញុំប្រាប់អ្នកថាអ្នកឈ្មោះពេត្រុសខ្ញុំនឹងតាំងពួកជំនុំខ្ញុំនៅលើថ្មដាននេះហើយទ្វារស្ថានឃុំប្រលឹងមនុស្សស្លាប់និងមិនដែលឈ្នះពួកជំនុំឡើយខ្ញុំនឹងឲ្យកូនសោនៃនគរស្ថានសួគ៌ដល់អ្នកបើអ្នកនឹងចង់ទុកអ្វីៗនៅផែនដីនោះនឹងត្រូវចង់ទុកនៅលើស្ថានសួគ៌ដែរហើយបើអ្នកនឹងស្រាយអ្វីៗនៅផែនដីនោះនឹងត្រូវស្រាយនៅស្ថានសួគ៌ដែររួចទ្រង់ហាមពួកសិស្សមិនឲ្យគេប្រាប់ដល់អ្នកណាថាទ្រង់ជាព្រះគ្រីស្ទឡើយតាំងពីគ្រានោះមកព្រះយេស៊ូវទ្រង់ចាប់ផ្ដើមប្រាប់ដល់ពួកសិស្សថាទ្រង់ត្រូវតែយាងទៅឯក្រុងយេរូសាឡឹមហើយត្រូវរងទុក្ខជាច្រើននៅដៃនៃពួកចាស់ទុំពួកសង្គ្រាចនិងពួកអាចារ្យហើយត្រូវគេធ្វើគុតផងតែក្រោយ3ថ្ងៃមកទ្រង់នឹងមានព្រះជន្មរស់ឡើងវិញ
នោះពេត្រុសក៏នាំទ្រង់មកជិតចាប់តាំងទូលជំទាស់ថាអោព្រះអម្ចាស់អើយសូមទ្រង់ប្រណីអង្គទ្រង់វិញកាលនោះមិនត្រូវមកដល់ទ្រង់ឡើយតែទ្រង់បែរទៅមានបន្ទូលនឹងគាត់ថាសាតាំងអើយចុះថយទៅក្រៅអញទៅឯងជាសេចក្តីបង្អាក់ដល់ចិត្តអញព្រោះមិនចេះគិតតាមកំណត់នៃព្រះសោះគឺគិតតាមតែកំណត់របស់មនុស្សលោកវិញរួចទ្រង់មានបន្ទូលទៅពួកសិស្សទាំងអស់គ្នាថាបើអ្នកណាចង់មកតាមខ្ញុំនោះត្រូវឲ្យលះកាត់ចិត្តខ្លួនឯងចោលចេញហើយផ្ទុកឈើឆ្កាងខ្លួនមកតាមខ្ញុំចុះព្រោះអ្នកណាដែលចង់ឲ្យរួចជីវិតនោះនឹងបាត់ជីវិតទៅតែអ្នកណាដែលបាត់ជីវិតដោយព្រោះខ្ញុំនោះនឹងបានវិញត្បិតបើមនុស្សណានឹងបានលោកីយ៍ទាំងមូលតែបាត់ប្រលឹងទៅនោះតាមានប្រយោជន៍អ្វីដល់អ្នកនោះឬតាមនុស្សនឹងយកអ្វីទៅដូរឲ្យបានប្រលឹងខ្លួនវិញព្រោះគុំមនុស្សនឹងមកក្នុងសិរីល្អនៃព្រះបបិតាជាមួយនឹងពួកទេវតារបស់លោកគ្រានោះលោកនឹងសងដល់គ្រប់គ្នាតាមការដែលបានធ្វើរៀងខ្លួនខ្ញុំប្រាប់អ្នករស់គ្នាជាប្រកាសថាក្នុងពួកដែលឈរនៅទីនេះមានអ្នកខ្លះមិនត្រូវភ្លក់សេចក្តីស្លាប់ទាល់តែបានឃើញគុំមនុស្សមកក្នុងនគររបស់លោកគម្ពីរលោកកបាត់ចំពុក31រួចមកគាត់បានលើពាក្យរបស់ពួកកូនឡាបាននិយាយគ្នាថាយ៉ាកុបបានលួចរបស់ទ្រព្យឪពុកយើងទាំងអស់ហើយគឺពីរបស់ឪពុកយើងតែតើដែលវាបានទៅជាមានដូច្នេះហើយយ៉ាកុបមើលមុខឡាបានឃើញថាមិនសូវស្រួលចំពោះខ្លួនដោយពីដើមទេព្រះយេហូវ៉ាទ្រង់មានបន្ទូលនឹងយ៉ាកុបថាចូលឯងធ្វើទៅក្នុងស្រុកឪពុកឯងឯងងារសណ្ដានឯងវិញទៅនោះឯងនឹងនៅជាមួយនឹងឯងយ៉ាកុបក៏ចាត់គេឲ្យទៅហៅរ៉ាជែលនិងលេអាមកឯហ្វូងសត្វត្រង់ទីវាលប្រាប់ថាអញឃើញរកពីរបស់ឪពុកឯងហាក់ដូចជាមិនសូវស្រួលនឹងអញដូចពីដើមសោះតែព្រះនៃឪពុកអញទ្រង់បានគង់នៅជាមួយនឹងអញឯងក៏ដឹងថាអញបានបម្រើឪពុកឯងអស់ពីកម្លាំងដែរតែឪពុកឯងបានបញ្ឆោតអញហើយបានបំផ្លាញឈ្នួលរបស់អញ10ដងហើយតែព្រះទ្រង់មិនព្រមបើកឱកាសឲ្យគាត់ប្រទូសចំពោះអញទេកាលណាគាត់ថាសត្វពពាលនឹងបានជាឈ្នួលឯងនោះពួកសត្វមេមេទាំងអស់កើតកូនមកសុទ្ធតែពពាលបើកាលណាគាត់ថាសត្វឆ្នោតនឹងបានជាឈ្នួលឯងនោះពួកមេមេទាំងអស់ក៏កើតកូនមកសុទ្ធតែឆ្នោតដែរដូច្នេះព្រះទ្រង់បានដកហ្វូងសត្វរបស់ឪពុកឯងប្រទានមកឲ្យអញវិញហើយនៅរដូវដែលសត្វធ្លាប់ជន់គ្នានោះអញងើបភ្នែកឡើងឃើញក្នុងសុបិនថាសត្វឈ្មោលដែលជន់នេះវាមានឆ្នោតមានពពាលហើយនឹងប្រផេះនោះទេវតានៃព្រះយេហូវ៉ាមានបន្ទូលមកអញក្នុងសពនោះថាយ៉ាកុបអើយអញទូលឆ្លើយថាព្រះករុណាវិសេសព្រះម្ចាស់នោះទ្រង់មានបន្ទូលថាចូលឯងងើបភ្នែកឡើងមើលទៅសត្វឈ្មោលទាំងប៉ុន្មានដែលជន់យីនោះមានឆ្នោតមានពពាលហើយប្រផេះត្បិតអញបានឃើញអស់ទាំងការដែលឡាបានបានធ្វើដល់ឯងអញជាព្រះនៃបេតអែលជាកន្លែងដែលឯងបានចាក់ប្រេងលើបង្គោលនោះហើយដែលឯងបានបន់ដល់អញឥឡូវនេះឲ្យរៀបចំហើយចេញពីស្រុកនេះវិលទៅឯស្រុកកំណើតឯងវិញទៅឯរ៉ាជែលនិងលេអាក៏ឆ្លើយទៅប្តីថាចុះយើងនៅមានចំណែកឬមរតកនៅក្នុងផ្ទះឪពុកយើងឯណាបើគាត់មិនរាប់យើងទុកដូចជាអ្នកដតីទេឬអីត្បិតគាត់បានលក់យើងហើយស៊ីបង្ហិនប្រាក់បណ្ដាការរបស់យើងអស់រលីងផងគ្រប់ទាំងរបស់ទ្រព្យណាដែលព្រះបានដកពីឪពុកយើងមកនោះជារបស់ផងយើងនិងកូនចៅយើងហើយដូច្នេះការអ្វីដែលព្រះបានបង្គាប់មកអ្នកសូមអ្នកធ្វើឥឡូវចុះយ៉ាកុបក៏ក្រោកឡើងបញ្ជិះប្រពន្ធកូនលើសត្វអូតនាំហ្វូងសត្វរបស់គាត់ទាំងអស់និងទ្រព្យដែលបានប្រមូលទាំងប៉ុន្មានគឺជាហ្វូងសត្វដែលបានពីកាលនៅបាដានអារ៉ាមដើម្បីទៅឯអេសាឪពុកខ្លួននៅស្រុកកាណានវិញរីឯឡាបានគាត់មានកិច្ចចេញទៅកាត់រោមចៀមពេលនោះនាងរ៉ាជែលបានលួចយករូបព្រះទាំងប៉ុន្មានរបស់ឪពុកឯយ៉ាកុបគាត់ចេញទៅដោយលួចលាក់មិនបានប្រាប់ឲ្យឡាបានជាសះអារ៉ាមដឹងផងទេគាត់បាននាំយករបស់គាត់ទាំងអស់រត់ចេញទៅក៏ឆ្លងកាត់ទន្លេតម្រង់ឆ្ពោះមុខទៅឯភ្នំកាឡាទៅលុះគាត់ឡងបាន3ថ្ងៃក្រោយមកនោះមានគេទៅជម្រាបដល់ឡាបានថាយ៉ាកុបបានរត់បាត់ទៅហើយឡាបានក៏យកបងប្អូនគាត់ទៅជាមួយដេញតាមចំនួនដើរផ្លូវអស់7ថ្ងៃបានទាន់នៅនៀបភ្នំកាឡានៅវេលាយប់ព្រះទ្រង់មកពន្យល់សពប្រាប់ឡាបានជាសះអារ៉ាមថាចូលប្រយ័ត្នកុំឲ្យឯងនិយាយពាក្យណាទួលល្អឬអាក្រក់នឹងយ៉ាកុបឡើយនោះឡាបានក៏ទៅដល់គាត់ឯយ៉ាកុបបានដំឡើងត្រសាលនៅលើភ្នំកាឡាត់ហើយឡាបាននៅបងប្អូនគាត់ក៏ដំឡើងត្រសាលគេនៅលើភ្នំនោះដែរ
ឡាបាននិយាយទៅយ៉ាកុបថាដូចម្តេចបានជាឯងធ្វើដូច្នេះគឺតែឯងចេញមកដោយលួចលាក់មិនឲ្យឯងដឹងសោះព្រមទាំងនាំពង្រត់កូនស្រីឯងមកដូចជាឆ្លើយទៅចាប់បានដោយសារដាវផងហើយដល់វិញបានជាឯងលួចរត់ចេញពីឯងដែលស្កាត់កំបាំងដូច្នេះឥតប្រាប់ឲ្យឯងដឹងផងដើម្បីឲ្យឯងបានជូនមកដោយសេចក្តីអំណរគឺដល់ជ្រៀងចម្រៀងនឹងមិនតោក្រាបព្រមទាំងចាប់សុំដែរឯងមិនបានឲ្យឯងថើបលាកូនចៅរបស់អញសោះដូច្នេះឯងបានប្រព្រឹត្តបែបចង្គួតហើយអញមានអំណាចនឹងធ្វើបាបឯងបានតែព្រះនៃឪពុកឯងទ្រង់មានបន្ទូលនឹងអញពីយប់មិញថាចូលប្រយ័ត្នកុំឲ្យនិយាយពាក្យណាទោះល្អឬអាក្រក់នឹងយ៉ាកុបឡើយឥឡូវនេះឯងបានចេញមកពីព្រោះតែឯងរលឹកដល់ផ្ទះឪពុកឯងខ្លាំងពេកតែហេតុអ្វីបានជាឯងលួចយកព្រះរបស់អញមកផងនោះយ៉ាកុបឆ្លើយទៅឡាបានថាពីព្រោះខ្ញុំខ្លាចទាំងគិតក្រែងលោលោកឪពុកដកយកកូនស្រីពីខ្ញុំទៅវិញដោយអំណាចបើលោកឪពុករកឃើញមានព្រះទាំងនោះនៅលើរូបអ្នកណាអ្នកនោះមិនត្រូវរស់នៅទៀតទេសូមឆែកឆេរនៅចំពោះមុខបងប្អូនយើងនេះចុះមើលបើមានរបស់ណាជារបស់ផងលោកឪពុកនៅនឹងខ្ញុំគឺសូមយកវិញចុះឯយ៉ាកុបគាត់មិនដឹងជារ៉ាជែលបានលួចយករូបព្រះទាំងនោះទេនោះឡាបានក៏ចូលទៅក្នុងត្រសាលយ៉ាកុបត្រសាលលេអានិងត្រសាលរបស់បាវស្រីទាំងពីររកមិនឃើញសោះឬគាត់ចេញពីត្រសាលលេអាចូលទៅក្នុងត្រសាលរ៉ាជែលឯរ៉ាជែលនាងបានយករូបព្រះទាំងនោះទៅដាក់ក្នុងប្រដាប់អូតទាំងប៉ុន្មានហើយអង្គុយពីលើឡាបានឆែករកពេញក្នុងត្រសាលមិនឃើញសោះរួចនាងនិយាយទៅឪពុកថាសូមកុំឲ្យលោកឪពុកខឹងនឹងខ្ញុំដែលខ្ញុំក្រោកនៅមុខលោកឪពុកពំបាននោះឡើយពីព្រោះខ្ញុំកើតមានកិច្ចដូចជាស្រីស្រីធ្លាប់មានឯយ៉ាកុបគាត់ខឹងហើយក៏ឆ្លោះនឹងឡាបានដោយពាក្យថាតើខ្ញុំមានទោសអ្វីឬបានធ្វើបាបណាបានជាលោកឪពុកដេញតាមខ្ញុំដោយចិត្តក្តៅយ៉ាងដូច្នេះលោកឪពុកបានឆែកឆេររបស់ខ្ញុំសពគ្រប់ទាំងអស់ហើយតើបានឃើញរបស់ណាជារបស់ពីផ្ទះលោកឪពុកខ្លះចូលដាក់បង្ហាញនៅមុខបងប្អូនខ្ញុំហើយនឹងបងប្អូនរបស់លោកឪពុកមកមើលដើម្បីឲ្យគេជំនុំជម្រះពីរឿងយើងទាំងនេះនោះពេញ20ឆ្នាំគត់ហើយដែលខ្ញុំនៅជាមួយនឹងលោកឪពុកជាមនឹងពពែរបស់លោកឪពុកមិនដែលមានរលូតមួយសោះហើយខ្ញុំក៏អត់ដែលបានទទួលទានជាមឈ្មោលពីហ្វូងរបស់លោកឪពុកដែរសត្វណាដែលត្រូវសត្វព្រៃខាំនោះខ្ញុំមិនដែលយកមកជូនទេខ្ញុំបានទទួលសងគឺលោកឪពុកបានចាប់ឲ្យខ្ញុំសងទោះបើលួចបាននៅពេលថ្ងៃឬពេលយប់ក្តីខ្ញុំក៏ត្រូវតែដូច្នោះគឺនៅពេលថ្ងៃខ្ញុំតែងត្រូវចំហាយក្តៅហើយពេលយប់ត្រូវរងាផ្លែខ្ញុំក៏អត់ងងុយជ្រុបខ្ញុំបាននៅផ្ទះលោកឪពុកអស់20ឆ្នាំនេះហើយគឺខ្ញុំបានបម្រើលោកឪពុក14ឆ្នាំឲ្យបានកូនស្រីរបស់លោកឪពុកទាំងពីររូបហើយ6ឆ្នាំទៀតឲ្យបានជាមរបស់លោកឪពុកតែលោកឪពុកបានបំផ្លាញឈ្មោះខ្ញុំ10ដងហើយបើព្រះនៃឪពុកខ្ញុំគឺព្រះនៃអប្រាហាំដែលអ៊ីសាក់បានកោតខ្លាចទ្រង់មិនបានគង់នៅខាងខ្ញុំទេនោះប្រកាសជាលោកឪពុកបានឲ្យខ្ញុំត្រឡប់មកដោយដៃទទេហើយព្រោះទ្រង់បានឃើញសេចក្តីទុក្ខលំបាករបស់ខ្ញុំនឹងការនៅហត់ដែលដៃខ្ញុំធ្វើដូច្នេះហើយបានជាទ្រង់បន្ទូលដល់លោកឪពុកពីយប់មិញនេះនោះឡាបានឆ្លើយទៅយ៉ាកុបថាស្ត្រីទាំងនេះជាកូនអញហើយក្មេងទាំងនេះក៏ជាចៅអញពងសត្វទាំងនេះជាពងសត្វរបស់អញហើយរបស់ទាំងប៉ុន្មានដែលឯងឃើញក៏ជារបស់ផងអញទាំងអស់ដែរតែនៅថ្ងៃនេះតើអញនឹងធ្វើអ្វីដល់កូនអញហើយនឹងកូននៅវាបានបង្កើតទាំងប៉ុន្មាននេះបានដូច្នេះចូលយើងចោះសញ្ញានឹងគ្នាទៅវិញទៅមកដើម្បីនឹងទុកជាទីបន្ទាល់ដល់ឯងហើយនឹងអញនោះយ៉ាកុបគាត់យកថ្មមួយមកបញ្ឈរធ្វើជាបង្គោលហើយប្រាប់ដល់បងប្អូនថាចូលយកថ្មមកនោះគេក៏ទៅយកថ្មមកដាក់ជាគំនររួចនាំគ្នាបរិភោគនៅលើគំនរនោះឡាបានគាត់ហៅគំនរថ្មនោះថាយេកាសហឌូថាតែយ៉ាកុបគាត់ហៅថាកាឡេតវិញរួចឡាបាននិយាយថាគំនរថ្មនេះជាទីបន្ទាល់ដល់ឯងហើយនឹងអញនៅថ្ងៃនេះហេតុនោះបានជាគេដាក់ឈ្មោះថាកាឡេតហើយមីសបាពីព្រោះគាត់និយាយថាសូមឲ្យព្រះយេហូវ៉ាទតមើលឯងហើយនឹងអញក្នុងកាលដែលយើងនៅឃ្លាតពីគ្នាបើឯងធ្វើបាបកូនអញឬយកប្រពន្ធទៀតលើសពីកូនអញក្នុងកាលដែលឯងគ្មានមនុស្សណានៅជាមួយនោះមើលព្រះទ្រង់ជាសាក្សីដល់ឯងហើយនឹងអញស្រាប់ហើយរួចឡាបាននិយាយទៅយ៉ាកុបទៀតថាមើលគំនូរថ្មនេះនៅមង្គលនេះហើយដែលឯងបានដាក់នៅកណ្ដាលឯងហើយនឹងអញគំនូរនេះនៅមង្គលនេះ
នឹងបានជាទីបន្ទាល់ថាអញមិនរំលងកំណោនេះទៅឯងហើយឯងក៏មិនរំលងកំណោនេះឬបង្គោលនេះមកឯអញប្រយោជន៍នឹងធ្វើអាក្រក់អ្វីឡើយសូមឲ្យព្រះនៃអាប់រ៉ាហាំជាព្រះនៃណាខូគឺជាព្រះនៃអាយកោរបស់លោកទ្រង់ជំនុំជម្រះយើងចុះយ៉ាកុបក៏រៀបចំបូជាយញ្ញថ្វាយនៅលើភ្នំនោះហើយហៅពួកបងប្អូនមកជួបជុំបរិភោគគេក៏នាំគ្នាបរិភោគទៅរួចដេកនៅលើភ្នំក្នុងយប់នោះដល់ព្រលឹមស្រាងនោះឡាបានក្រោកឡើងថាបកូនចៅគាត់ទាំងប៉ុន្មានព្រមទាំងឲ្យពររួចលាត្រឡប់វិលទៅឯទីកន្លែងខ្លួនវិញកំពីលោកបាត់ចម្ពោះ32អាយយ៉ាកុបគាត់ក៏ធ្វើដំណើរតទៅហើយមានពួកទេវតារបស់ព្រះមកជួបនឹងគាត់កាលឃើញហើយនោះគាត់និយាយថានេះជាពួកពលរបស់ព្រះគាត់ក៏ហៅកន្លែងនោះថាម៉ាហាណែមយ៉ាកុបចាត់អ្នកបម្រើទៅមុនឲ្យទៅឯអេសាវជាបងនៅវាលអេដុំក្នុងស្រុកសៀដោយបង្គាប់ថាជួឯងរស់គ្នាជម្រាបដល់អេសាវជាលោកម្ចាស់អញយ៉ាងនេះថាយ៉ាកុបជាអ្នកបម្រើរបស់លោកផ្ដាំមកដូច្នេះថាខ្ញុំបាននៅជាមួយនឹងឡាបានដរាបដល់ឥឡូវនេះខ្ញុំមានគោមានលាមានហ្វូងចៀមហើយមានបាវប្រុសស្រីខ្ញុំបានចាត់គេមកជម្រាបលោកម្ចាស់ដើម្បីឲ្យខ្ញុំបានប្រកបដោយគុណលោកពួកអ្នកបម្រើក៏ត្រឡប់មកអាយយ៉ាកុបវិញជម្រាបថាយើងខ្ញុំបានទៅដល់អេសាវជាបងលោកហើយលោកក៏អញ្ជើញមកដែរព្រមទាំងនាំមនុស្ស400នាក់មកជាមួយផងនោះយ៉ាកុបគាត់ភ័យខ្លាចជាខ្លាំងហើយមានសេចក្តីថប់ព្រួយក្នុងទ្រូងក៏ចែកពួកគាត់ព្រមទាំងហ្វូងចៀមហ្វូងគោនិងអូសជា2ពួកដោយគិតថាបើអេសាវមកវាយពួកមួយនោះពួកមួយទៀតនឹងរត់រួចបានយ៉ាកុបក៏ទូលថាអស់ព្រះនៃអាប់រ៉ាហាំជាតាទូបង្គំជាព្រះនៃអ៊ីសាក់ឪពុកទូបង្គំអោព្រះយេហូវ៉ាអើយទ្រង់បានមានបន្ទូលនឹងទូបង្គំថាចូលវិលទៅឯញាតិសន្តានឯងនៅស្រុកឯងវិញទៅលោកអញនឹងប្រោសសេចក្តីល្អដល់ឯងទូបង្គំមិនគួរឲ្យបានអស់ទាំងសេចក្តីសប្បុរសនិងអស់ទាំងសេចក្តីស្មោះត្រង់ដែលទ្រង់បានផ្ដល់មកទូបង្គំជាអ្នកបម្រើទ្រង់ទេត្បិតទូបង្គំបានឆ្លងទន្លេយ៉ូដាននេះមានតែដំបងមួយប៉ុណ្ណោះតែឥឡូវនេះទូបង្គំបានកាត់ជាពីរពួកហើយសូមទ្រង់ប្រោសឲ្យទូបង្គំរួចពីកណ្ដាប់ដៃនៃអេសាជាបងត្បិតទូបង្គំខ្លាចក្រែងគាត់មកវេពួកទូបង្គំនេះទាំងម្ដាយទាំងកូនផងទ្រង់បានមានបន្ទូលថាអញនឹងប្រោះសេចក្តីល្អដល់ឯងជាពិតប្រាកដហើយនឹងធ្វើឲ្យពូជឯងបានគ្នាច្រើនដូចជាខ្សាច់នៅសមុទ្រដែរប្រមាណមិនបានយប់នោះគាត់សំណាក់នៅទីនោះរួចក៏យករបស់ទ្រព្យគាត់ខ្លះទុកជាចំនួនសម្រាប់ជូនដល់អេសាជាបងគឺពពែញី200ពពែឈ្មោល20ជៀមញី200ជៀមឈ្មោល20អូនញីដែលបំបើកូន30ព្រមទាំងកូនផងកូនញី40កូនឈ្មោល10លាញី20និងកូនលា10គាត់ប្រគល់សត្វទាំងនោះទៅក្នុងដៃនៃពួកបំរើគាត់ដៃហ្វូងដៃហ្វូងហើយប្រាប់ពួកបាវនោះថាចុះឆ្លងទៅមុនអញដើរឲ្យដាច់ពីគ្នាដៃពួកដៃពួកគាត់ក៏បង្គាប់ដល់អ្នកដែលដើរមុនគេថាកាលណាអេសាវបងអញមកជួបនឹងឯងហើយសួរថាឯងជាពួករបស់អ្នកណាហើយទៅឯណាតើហ្វូងសត្វនៅមុខឯងទាំងនេះជារបស់ផងអ្នកណានោះត្រូវជម្រាបថានេះជារបស់ផងយ៉ាកុបជាអ្នកបម្រើលោកគឺជាចំនួនផ្ញើមកជូនដល់អេសាវជាលោកម្ចាស់ខ្ញុំហើយមើលលោកក៏អញ្ជើញមកតាមក្រោយយើងខ្ញុំដែរគាត់បង្គាប់អ្នកទី2ដូច្នោះដែរព្រមទាំងអ្នកទី3និងពួកអ្នកដែលដើរតាមហ្វូងសត្វទាំងអស់ផងថាកាលណាឃើញអេសាវនោះចូលជម្រាបតាមពាក្យនេះដូចគ្នាគឺត្រូវជម្រាបលោកថាមើលយ៉ាកុបជាអ្នកបម្រើលោកក៏មកតាមក្រោយយើងខ្ញុំដែរនេះត្បិតគាត់គិតថាអញនឹងរងាប់ចិត្តបងដោយចំនួនដែលនៅមកអញរួចអញនឹងឃើញមកបងនោះប្រហែលជានឹងទទួលអញដោយស្រួលហើយដូច្នេះចំនួននោះក៏ឆ្លងទៅមកគាត់តែឯខ្លួនគាត់បានដេកនៅក្នុងទីសំណាក់នោះមួយយប់សិនរួចគាត់ក្រោកឡើងទាំងយប់នាំយកប្រពន្ធទាំងពីរនិងបាវស្រីទាំងពីរព្រមទាំងកូនគាត់ទាំង11នាក់ឆ្លងស្ទឹងយ៉ាបុកត្រង់ផ្លូវឆ្លងទៅគាត់នាំអ្នកទាំងនោះទៅឲ្យឆ្លងស្ទឹងហើយក៏ឲ្យគេយកអេវ៉ាន់គាត់ឆ្លងទៅដែរដូច្នេះយ៉ាកុបនៅតែម្នាក់ឯងហើយមានម្នាក់មកចំបាប់នឹងគាត់រហូតដល់ភ្លឺកាលអ្នកនោះឃើញថាមិនឈ្នះគាត់ទេនោះក៏ពាល់ត្រង់សន្លាក់ត្រគាកគាត់ហើយសន្លាក់ត្រគាកក៏ឆ្លោះក្នុងខណៈដែលកំពុងតែចំបាប់គ្នានោះអ្នកនោះនិយាយថាចូលលែងឲ្យអញទៅត្បិតភ្លឺហើយតែគាត់ឆ្លើយថាខ្ញុំមិនឲ្យលោកទៅទេតើតែបានឲ្យពរដល់ខ្ញុំសិនអ្នកនោះសួរគាត់ថាឯងឈ្មោះអីគាត់ឆ្លើយថាខ្ញុំឈ្មោះយ៉ាកុបរួចអ្នកនោះប្រាប់ថាឯងមិនត្រូវហៅថាយ៉ាកុបទៀតទេគឺត្រូវហៅថាអ៊ីស្រាអែលវិញពីព្រោះឯងមានអំណាចចំពោះព្រះហើយនិងមនុស្ស
ក៏បានឈ្នះផងយ៉ាកុបក៏សួរអ្នកនោះដែរថាសូមលោកប្រាប់ឈ្មោះលោកឲ្យខ្ញុំដឹងផងតែអ្នកនោះតបមកវិញថាហេតុអ្វីបានជាសួររកឈ្មោះអញរួចក៏ឲ្យពរដល់គាត់នៅទីនោះយ៉ាកុបគាត់ហៅកន្លែងនោះថាភ្នីអែលត្បិតគាត់នឹកថាអញបានឃើញព្រះនៅប្រទល់មុខហើយជីវិតអញបានគង់វង្សនៅពេលគាត់ឆ្លងត្រង់ភ្នីអែលរួចហើយនោះថ្ងៃបានរះឡើងគាត់ក៏ដើរផ្ញើផ្ញើចហេតុនោះបានជាពួកកូនចៅអ៊ីស្រាអែលគេមិនដែលស៊ីសាច់ត្រគាកដែលនៅត្រង់សន្លាក់ត្រគាកដរាបដល់សប្តាហ៍នេះពីព្រោះទ្រង់បានពាល់សាច់ត្រង់សន្លាក់ត្រគាករបស់យ៉ាកុប